ប្រធានបទរបស់យើងអ្នកដែលកើតនៅក្នុងឆ្នាំរោងជាមួយនឹងឆ្នាំម្សាញ់ពីថ្ងៃទី1ដល់ថ្ងៃទី10នៅក្នុងខែ8ឆ្នាំ2026ពុទ្ធសករាជ2570ការងារការរកស៊ីស្នេហាសុភមង្គលក្តីសុខនិងឧបសគ្គមួយចំនួនដែលយើងត្រូវតែជួបប្រទះហើយនឹងមានវិធីក្នុងការកែប្រែឬក៏យើងអាចដឹងមុនយើងការពារដល់របៀបម៉េចព្រោះជីវិតមនុស្សម្នាក់ម្នាក់វាមិនដែរណារត់នៅលើផ្លូវកស៊ូរហូតទេថ្ងៃខ្លះយើងរត់នៅលើផ្លូវគ្រោះអញ្ចឹងទៅពេលខ្លះមុខដៃមុខជើងអញ្ចឹងទៅប៉ុន្តែថ្ងៃខ្លះក៏យើងបានរត់នៅលើផ្លូវកស៊ូវិញដែរជីវិតមនុស្សវាកាន់តែវាតែងតែមានការឡើងចុះហើយវាអត់មានអ្នកណាឡើងរហូតហើយក៏គ្មានអ្នកណាចុះរហូតដែរសូម្បីតែសម្ដេចប្រគ្រូក៏ដោយក៏ត្រូវតែមានរាសីឡើងនឹងចុះដែរឲ្យរាសីយើងខេល្អល្អអត់ទេអញ្ចឹងខ្ញុំថាគ្រូកម្រិតណាក៏ដោយជើងជាន់ដៃតែខ្លួនឯងនៅតែមានកម្មទេអត់មានអ្នកណាល្អជាងអ្នកណាទេហើយកុំគិតថាខ្លួនឯងជាគ្រូទៅកាត់គ្រូកាត់ឆុងកាត់បជ្រុយរៀបនេះរៀបនោះឲ្យគេខ្លួនឯងរៀបតែជីវិតឲ្យត្រូវទៅណានិយាយតាមពិតរៀបតែជីវិតយើងខ្លួនឯងឲ្យត្រូវកុំទៅកាត់ឲ្យគេឲ្យទៅរៀបឲ្យគេឲ្យខ្លួនឯងចង់បានលុយគេមកពេលខ្លះខកឯងបងបើសិន10 20រៀល OK អត់អីទេតែបើថាដល់លុយរាប់រយរាប់ពាន់រាប់ម៉ឺនឡើងហើយបងសម័យនេះបើសិនយកលុយរាប់រយរាប់ពាន់យកធ្វើរឿងហ្នឹងហើយបងយកលុយរកស៊ីទិញមាសពាក់ទិញដីទុកទិញផ្ទះទុកដីផ្ទះឥឡូវដូចឲ្យគ្នាអញ្ចឹងមិនបាច់ទៅទិញដីហុងស៊ុយផ្ទះហុងស៊ុយទេអាដីហុងស៊ុយផ្ទះហុងស៊ុយនៅកលៀតព្រៃទៅទិញទៅទិញឲ្យគ្នាណាទៅទិញយកមកវិញបានទេឲ្យគ្នាមិនចង់យកហ្មងតែបើបងប្អូនទិញកន្លែងណាដែលគេតលុយគេលក់áទីប្រជុំជនឬកន្លែងណាដែលមានទីអ៊ូអឬក៏មានផ្លូវរត់ចូលបងប្អូនទិញឲ្យមានគេទិញវិញតែបើបងប្អូនទិញអាផ្លូវមិនផ្លូវរត់ទេទិញឲ្យរត់តែគ្នាក្នុងនឹងទិញវិញគ្មានផងរោមនៅថ្ងៃទី1ចិត្តយើងណាថាមុខមុតខ្លាំងហានណាបើនិយាយស្រួលស្ដាប់ថាមនុស្សហ៊ានពុះពៀឧបសគ្គហ្មងបើគេថាកន្លែងទឹកលិចទៅមិនបានទេយើងនៅទៅយើងនៅទៅព្រោះយើងជំនះឧបសគ្គយើងជំនះបញ្ហាខ្លួនឯងថាជាមនុស្សម្នាក់ហ៊ានទំនួលខុសត្រូវនៅលើជីវិតខ្លួនឯងយើងអ្នកខ្លះធ្វើរឿងខុសមិនដែរទទួលខ្លួនឯងខុសផងឯងត្រូវរហូតអើយវាមានអាណាត្រូវរហូតទេគ្មានអាណាគេកើតមកអង្គុយអត់ត្រូវគ្រប់រឿងទេពាក្យបងប្អូនចាំណាពាក្យសុជីវធម៌ហើយពាក្យដែលធ្វើឲ្យមនុស្សស្ងប់អារម្មណ៍បានអរគុណសុំទោសស្រឡាញ់ចូលចិត្តតែ4ឃ្លាទេបងប្អូនតែ4ឃ្លាទេមនុស្សទុំចិត្តយកទៅណាមិនអស់ខោសុំទោសណែបើស្រឡាញ់គេក៏ស្រឡាញ់ណាហើយបើគេធ្វើល្អមកយើងអរគុណបងប្អូនមនុស្សកំពុងខឹងកម្រិតណាក៏ដោយបើយើងសុំទោសគេមនុស្សនឹងរៀងគាត់ថាពី100វាធ្លាក់ដល់50ភ្លាមហ្មងមិនពី100ដល់សល់ចិត្តទេណាអាមនុស្សកំពុងខឹងអង្គសុំទោសបងសុំទោសបងប្អូនសឹងថាដល់ពេលអាមនុស្សកំពុងខឹងហ្នឹងតែបើយើងឆ្លើយថាយើងសុំទោសគេមនុស្សនឹងចង់ទោសសំណោចទៅវិញហ្មងណានិយាយថាបងខឹងគេនឹងបាត់អាកំហឹងឆើឆេះវងនឹងបាត់អស់លេងនៅថ្ងៃទី2រោងលុយកាបើយើងរយៈពេលនេះណាយើងស្ទះបន្តិចហើយធម្មតាបងតែយើងទាំងគេអាលុយចូលមកហ្នឹងឃើញតែមួយឆ្លងកាត់កង់នេះមកផ្លែភ្លាមវាចេញក្រៅកង់ភ្លាមអញ្ចឹងពេលខ្លះយើងចាយយើងមើលដែររបៀបនៃការរស់នៅនៃជីវិតរបស់យើងអត់មានណាគេចូលមកក្នុងជីវិតយើងកើតអីក្រៅពីខ្លួនយើងជីវិតយើងយើងអ្នកដឹងសម័យកាលបច្ចុប្បន្ននេះអ្វីដែលគួរខ្លាចចោលស្រែកចោលស្រែកកាប់ចោលសទៅជាខ្មៅល្អទៅជាអាក្រក់អញ្ចឹងនៅថ្ងៃទី2សម្រាប់ឆ្នាំរោងលុយកាក់យើងរៀងខ្សោយអញ្ចឹងណាដែលយើងមានលុយតិចយើងស៊ីតិចទៅថ្ងៃណាមានលុយច្រើនយើងស៊ីសាច់ទៅអញ្ចឹងណានៅថ្ងៃទី3រោងតំណាក់តំណងនៃការងារការរកស៊ីរបស់យើងល្អលុយកាក់យើងចូលពេលខ្លះមនុស្សយើងកំពុងតែមានរាសីល្អព្យាយាមថែរក្សាពេលដែលយើងមានមនុស្សល្អក្បែរខ្លួនក៏គួរថែរក្សាដែរមិនមែនសម្រាប់ទៅលើរឿងស្នេហាទេមនុស្សដែលគេមកល្អមកយើងគេមកប្រាថ្នានឹងការបោកប្រាស់យើងទេតែអ្នកដែលមិនល្អមកយើងក្តីសុខរបស់គេគឺការបោកប្រាស់យើងហ្មងឲ្យទៅដល់យើងបានគឺសុខរបស់គេហ្មងអាហ្នឹងមិនដោយសារតែចេតនារបស់គេវាមិនមានចេតនាល្អតាំងពីដើមមកហើយចិត្តគេមិនស្មោះសរទេពវៀនគេនឹងវាឡើងដល់ខ្នែងទៅហើយហើយយើងមិនដឹងថាពវៀនគេមានខ្នែងហ្នឹងល្បិចគេពេញតែខ្លួនហ្នឹងមនុស្សខ្លះត្រង់នឹងងាប់តែរបត់លឿនពេកក៏ធ្លាក់កលុកដែរចុះជីវិតរបស់យើងពេលដែលយើងមានតែរឿងល្អចូលមកថែរក្សាទាំងអស់មិត្តភាពការតំណែងតំណងឬក៏អតិថិជនរបស់យើងអតិថិជនរបស់យើងមិនមែនមានន័យថាទាល់តែគេយកលុយដុំមកទិញយើងទេគាត់តែគាត់បញ្ជាក់ថាខ្ញុំប្រើទៅវាអញ្ចឹងឬក៏អាចនិយាយថា គាត់មិនមកធ្វើឲ្យយើងលំបាកក្នុងការទិញរបស់គាត់អ្នកខ្លះមកបើយើងនិយាយពីត្រីវិញលើកតាំងពីសកីសសកីក្រហមរហូតដល់សកីសណាអត់ទិញត្រីទៀតហ្នឹងណាមនុស្សខ្លះតថ្លៃតតាំងពីដើមរហូតដល់ចប់នៅតែអត់ទិញនៅថ្ងៃទី4រោងនៅថ្ងៃទី4ទំនាក់ទំនងនៃការងារការរកស៊ីរបស់យើងល្អអ្នកដែលលេងយើងមិនដែលតែបានផលណារោងបរិហារនៅក្នុងជីវិតយើងលើកឧទាហរណ៍ថាយើងណាបួងសួងអីមួយព្រោះនឹងបានសម្រាប់តែត្រូវចាំឲ្យច្បាស់ណាចាំឲ្យច្បាស់ខ្លួនឯងយើងបន់ស្រង់កន្លែងណាសងកន្លែងហ្នឹងបន់ស្រង់កន្លែងណាសងកន្លែងហ្នឹងអត់មានបន់កន្លែងហ្នឹងបានទេណោះអ្នកខ្លះទៅជួបគ្រូហ៎ណានេះបានតិចតិចហ្នឹងមកសម្រាប់ឲ្យបងប្អូនយកទៅពិចារណាខ្លួនឯងអ្នកខ្លះទៅជួបគ្រូពេលគ្រូថាឲ្យខុសអាបានលាមកលាកកន្លែងនេះកន្លែងនោះមែនតើខ្ញុំភ្លេចអូចាក់ក្រោយតាមគ្រូដែរទៅណាមួយខ្សែទេដល់ពេលគ្រូថាអើបើអញ្ចឹងឲ្យគ្រូមក1 លានមក2 លានចាំគ្រូធ្វើកិច្ចពីកន្លែងគ្រូទៅជួបទៅបងប្អូនស៊ីបាយខ្លួនឯងឆ្អែតខ្លួនឯងមែនទេអញ្ចឹងបងប្អូនឲ្យកន្លែងណាកន្លែងហ្នឹងបានផលអត់មានឲ្យមួយដងមួយបានទេអាមិនចូលទៅដេញមីក្រហមចុះកូនក្រហមមីឡើងទៅលើកន្លែងអាសនៈឯងវាពងធ្វើអីប្រដេះផ្ដាស់ឯងឡើងប្រងប្រាំងឯងកូននៅថ្ងៃទី5នៅថ្ងៃទី5កិច្ចការងារដែលយើងកំពុងតែធ្វើកំពុងតែរងចាំមិនមែនថាវាមិនបានផលទេដំណឹងវាបានតែវាបានមកយូរបន្តិចណាវាមិនបានទាន់ចិត្តយើងធម្មតាមនុស្សរងចាំតែចិត្តក្តៅតិចទេបើគេវិញមកជុំឯងងងវិញក្តៅពុះហ្មងមិនក្តៅធម្មតាវាចូលលក្ខណៈពុះហ្មង100អង្សាពុះផលហ្មងចាប៉ុន្តែដំណើរជីវិតរបស់យើងគឺវាដំណើរការទៅមុខជីវិតមួយនេះយើងអត់បានធ្វើអ្វីមួយដែលបានដូចចិត្ត100%ទេប៉ុន្តែក៏យើងគួរដឹងថាវាបានដើរទៅមុខហើយក្នុងពេលវេលានេះកុំឲ្យតែយើងឈឺកុំឲ្យតែយើងលះបង់ច្រើនទៅបានទេឱកាសនៅពេលនេះបងប្អូនកុំឲ្យឈឺតែពេលបងប្អូនឈឺហើយរោមួយជីវិតរោប៉ុណ្ណាយកទៅឲ្យគ្រូពេទ្យអស់ដែរយកទៅឲ្យថ្នាំអស់ដែរអញ្ចឹងរស់នៅមិនបានសុខនៅបែបជីវិតរបស់យើងហូបចុកការរស់នៅរបស់យើងកុំឲ្យប៉ះពាល់ជាមួយនឹងរោគជំងឺរបស់យើងនៅថ្ងៃទី6រោគនៅថ្ងៃទី6ការងាររបស់យើងល្អយើងនិយាយអំពីការងារឧទាហរណ៍ថាបងប្អូនចេញរកស៊ីយើងចាប់ផ្ដើមពីតូចទៅមុនបងប្អូនកុំចាប់ផ្ដើមពីធំអ្នកខ្លះគាត់ចាប់ផ្ដើមពីធំមកមុនណាចាប់ចេញធំមកព្រឹកស្អែកឡើងថ្ងៃហ្នឹងបើកស្អែកឡើងបិទហ្មងថ្ងៃជាមួយគ្នាហ្នឹងបើកមួយបិទជាមួយគ្នាហ្នឹងជីវិតរបស់យើងណាអ្នកដែលកើតក្នុងឆ្នាំរោងនៅថ្ងៃទី6ដែលស្អីហ្នឹងអញ្ចឹងការសហការការរកស៊ីការទំនាក់ទំនងការធ្វើដំណើរឬការសុំយោបល់ពីអ្នកដទៃគេផ្ដល់ឲ្យយើងយ៉ាងពិតប្រាកដគេមានលាក់លៀមទេអ្នកខ្លះឲ្យយើង10ទុកខ្លួនឯង90ឲ្យយើង10តែទុកខ្លួនឯង90ប៉ុន្តែអ្នកខ្លះគេមិនលាក់ទេគេបង្ហាញទាំងអស់បើបងប្អូនចូលមើលក្នុងផេកនោះមើលមេរៀននេះមានបង្ហាញទាំងអស់បងប្អូនងាយយល់ងាយចាំងាយដឹងណាអូណាខ្មៅនៅថ្ងៃទេអញ្ចឹងនេះប៉ុន្តែគេខ្ញុំកំពុងកាត់ចាក់សម្រាប់គ្នាសម្រាប់ដៃណាវាអត់ត្រូវសម្រាប់ខ្មៅទេចាប់ទៅណាសម្រាប់ទេតែចុះពីនេះអត់ត្រូវគ្នាទេរត់នឹងក្រហមចង់ខ្វាយខ្មៅមកគឺចូលទៅច្លើមនៅថ្ងៃទី7រោងលុយកាក់បើយើងចូលមនុស្សដែលសន្យាថាឲ្យយើងមានឱកាសគេឲ្យឧទាហរណ៍ថាយើងថាសុំមេឡើងប្រាក់ខែឬក៏សុំមេបើកលុយមុនអាលុយគាត់ជពាក់យើងយូរដែរទៅទាដែរព្រោះយើងទៅយើងទៅការចាក់សាំងការហូបចុះប្រពន្ធកូននៅផ្ទះឬក៏ប្តីអីនៅផ្ទះទៅការស៊ីដែរដែរយើងទៅក៏ទៅការស៊ីដែរអត់មានហ្នឹងអាហ្នឹងធ្វើការដើម្បីអាហ្នឹងដែរតើកាពះដែរតើបើយើងអត់ធ្វើការដើម្បីកាពះយើងមានកម្លាំងណាមិនចឹងអញ្ចឹងនៅពេលថ្ងៃទី7ហ្នឹងគឺរោងល្អតាក់ទងជាមួយនឹងលុយកាក់ការងារការតំណែងបន្ថែមជានឹងទៀតបើពាក់ព័ន្ធជាមួយនឹងមនោចេតនាយើងសុំពីនរណាម្នាក់បានណាឬក៏បានលុយធីបលេងបែបទឹកបាននៅថ្ងៃទី20ថ្ងៃទី8រោងថ្ងៃទី8តែចាំច្បាស់ថានៅពេលវេលាដែលយើងបានសុខយើងត្រូវយល់អំពីទឹកដែលយើងកំពុងផឹកអ្នកខ្លះខ្លួនឯងផឹកទឹកម្ដងហ្នឹងឯងប៉ុន្តែទៅអរគុណទឹកសុទ្ធឯងចាទៅអរគុណទឹកសុទ្ធមនុស្សខ្លះមិនដែរជួយយើងទេប៉ុន្តែយើងនឹកគុណគេនឹកគុណតែដល់ពេលអាអ្នកជួយយើងអត់ដែរនឹកគុណទេទៅរំលងមករំលងជីវិតរបស់យើងត្រូវយល់ថាយើងត្រូវ ត្រូវស្គាល់ប្រភពដែលយើងជ្រកដើមឈើដែលយើងជ្រកប្រភពទឹកដែលយើងផឹកអញ្ចឹងកន្លែងនេះបើបងប្អូនដឹងគុណទោសល្អអាក្រក់សខ្មៅបងប្អូនមានលាភនៅថ្ងៃទី8នៅថ្ងៃទី9តើតើថ្ងៃទី9ឱកាសនៃការងារការរកស៊ីរៀងល្អបងប្អូនធ្វើដំណើរផ្លូវឆ្ងាយតាំងទៅដំណើរគឺវិសុខបងប្អូនរងចាំឯកសារវីសាឬក៏ពាក់ព័ន្ធជាមួយនឹងដំណឹងការរៀនសូត្រការរកស៊ីរបស់យើងបាទឬក៏អ្នកហ្នឹងកំពុងតែមានវិបត្តិជាមួយនឹងដៃគូគាត់គាត់បាក់ការតំណែងគ្នាដល់របៀបមិនដឹងតែថ្ងៃទី9គេតាក់ទងមកនៅថ្ងៃទី10រងថ្ងៃទី10មួយរយៈពេលនេះជាច្បាប់យើងគេថាមិនធ្វើដំណើរឬការរកស៊ីរបស់យើងល្អប្រសើរប៉ុន្តែអ្វីដែលត្រូវប្រកាសគឺជាឡើយនេះមនុស្សខ្លះចូលក្នុងជីវិតយើងមកដើម្បីបំផ្លាញអ្នកខ្លះដាក់ចិត្តទៅជួយប៉ុន្តែបែរជាយកកបាត់មកចាក់យើងក៏មានដែរនៅថ្ងៃទី10នេះបើយើងនិយាយអំពីការភាពនៃជីវិតរបស់យើងជួបប្រទះមនុស្សដែលលាបពណ៌ឲ្យទោសយើងហើយនឹងការកេងប្រវ័ញ្ចបន្លំទៅលើយើងបាទវាបានបញ្ជាក់ថារងមនោចេតនាខ្លះដែលយើងតាំងឲ្យមិនដោះយើងធ្វើល្អហើយនៅតែមិនគប់ចិត្តត្រូវយើងធ្វើល្អហើយនៅតែយើងអាក្រក់ល្អបំផុតដាំគ្រាប់ពូជនឹងខ្លួនឯងយើងមិនបាច់យកគ្រាប់ពូជដែលល្អនោះទៅបណ្ដោះឲ្យអ្នកដទៃទេអ្នកខ្លះគេធ្វើល្អទោះតែសក់ក្បាលខ្មៅរហូតដល់សក៏គេមើលមិនឃើញដែរអញ្ចឹងបើគ្រាប់ពូជដែលល្អអញ្ចឹងយើងដាំបណ្ដោះនៅជីវិតយើងមកល្អមួយខ្លួនឯងស្រឡាញ់ខ្លួនឯងយកពេលវេលាថែរក្សានៅជីវិតមួយនេះពួកមនុស្សណាយើងមើលអត់ឃើញស្អែកទេហើយក៏យើងមើលអត់ឃើញមកវិញទីក្រោយដែរអញ្ចឹងបើមានថ្ងៃល្អពេលវេលាហ្នឹងយើងធ្វើសម្រាប់ខ្លួនយើងពេលវេលាហ្នឹងស្រឡាញ់នៅមើលថែខ្លួនឯង។